Digital kilometer ជាម៉ែត្រគៀបវាស់ចរន្តអគ្គិសនីវាអាចវាស់ចរន្តអគ្គិសនីបានធំតើ Digital kilometer ដូចនេះវាមានមុខងារអ្វីខ្លះក្នុងការងារជួសជុលរថយន្តនៅក្នុងវីដេអូបង្រៀនជួសជុលរថយន្តវគ្គនេះ Admin នឹងណែនាំអ្នកគ្នាអំពីរបៀបប្រើប្រាស់ម៉ែត្រគៀបវាស់ចរន្តមួយនេះអូខេសួស្តីអ្នកនរគ្នាជួបជាមួយ Admin ម្ដងទៀតគឺវីដេអូវគ្គមុនគឺ Admin បានណែនាំអ្នកនរគ្នាអំពីរបៀបការប្រើប្រាស់ multimeter មួយនេះទៅវាស់ចរន្តចិញ្ចឹមដើម្បីស្វែងរកការឆ្លងចរន្តអគ្គិសនីហើយនឹងជួសជុលរថយន្តដែលមានបញ្ហាឆ្លងចរន្តអគ្គិសនីហើយមានសំណួរមួយរបស់គ្នាយើងគាត់សួរថាគាត់មើលវីដេអូវគ្គនោះគាត់សួរថាដើម្បីធ្វើការងារវាស់ចរន្តចិញ្ចឹមហ្នឹងគេត្រូវដោះក្បាលអង្គុយហើយការដោះក្បាលអង្គុយទៅលើរថយន្តទំនើបមួយចំនួនគឺវាអាចមានបញ្ហាអញ្ចឹងតើធ្វើយ៉ាងណាកុំឲ្យមានបញ្ហាអញ្ចឹងដោយសារសំណួរមួយហ្នឹងគឺ Admin លើកវីដេអូមួយវគ្គទៀតគឺការប្រើប្រាស់នេះម៉ែត្រគៀបនេះអញ្ចឹងម៉ែត្រគៀបនេះវាមានអត្ថប្រយោជន៍ច្រើនហើយជាឧទាហរណ៍ជាក់ស្ដែងក្នុងការងារដើម្បីវាស់ចរន្តចិញ្ចឹមហ្នឹងយើងត្រូវដោះក្បាលអង្គុយប៉ុន្តែបើយើងមានម៉ែត្រគៀបដូចនេះគឺយើងអត់ចាំបាច់ដោះក្បាលអង្គុយទេយើងគ្រាន់តែគៀបវានៅក្នុងប៉ូលបោះអង្គុយទៅយើងអាចដឹងថាចរន្តប្រើប្រាស់របស់រថយន្តហ្នឹងកំពុងតែប្រើប្រាស់បានអញ្ចឹងវាមានសុវត្ថិភាពជាងការដោះក្បាលអង្គុយបើមិនជាយើងមានម៉ែត្រគៀបវាស់ចរន្ត Digital ដូចនេះអូខេដើម្បីប្រើប្រាស់ម៉ែត្រគៀប Digital ដូចនេះគឺ Admin សូមបញ្យល់ត្រួសអំពីដុំដាច់ទៅដែលហៅថាម៉ែត្រគៀបវាស់ចរន្តហ្នឹងជាភាសាបច្ចេកទេសគេហៅ Digital kilometer ហើយពាក្យថា clam ហ្នឹងគឺអានេះតាគៀបវានេះអញ្ចឹងជាទូទៅនៅលើទីផ្សារគឺម៉ែត្រគៀបវាមានតម្លៃថ្លៃជាង Digital multimeter ដោយសារម៉ែត្រគៀបមានការលំបាកក្នុងការផលិតជាងហើយគេផលិត magnetic ធំនៅខាងលើនេះដែលអាចវាស់ចរន្តបានធំមែនទែនអញ្ចឹងបើសិនជាអ្នកនរគ្នាជាអ្នកធ្វើការងារនៅក្នុងវិស្វកម្មគ្រឿងអេឡិចត្រូនិកអ្នកនរគ្នាបានស្គាល់វាច្រើនអញ្ចឹងសម្រាប់អ្នកបច្ចេកទេសរថយន្តយើងគឺអត់សូវប្រើប្រាស់វាអញ្ចឹងអ្នកខ្លះក៏អត់ស្គាល់វាដែរអញ្ចឹងម៉ែត្រគៀបវាខុសពី Digital multimeter ត្រង់ថាដូចអ្នកគ្នាបានឃើញអញ្ចឹងវាមានក្លាំមានតាគៀបចរន្តហើយវាជាទូទៅគឺវាស់ចរន្តបានធំមែនទែនដែល multimeter มันអាចវាស់បានណាគឺចរន្តធំហើយដូចនេះហើយទើបវាមានតម្លៃថ្លៃហើយគេប្រើប្រាស់វាច្រើននៅក្នុងវិស្វកម្មគ្រឿងអេឡិចត្រូនិកហើយនៅក្នុងរោងចក្រនៅក្នុងការសាងសង់សំណង់គឺគេចង់ដឹងថាចរន្តអគ្គិសនីរត់មកហ្នឹងប្រមាណអញ្ចឹងគេអាចប្រើ Digital multimeter បានទេគឺគេប្រើម៉ែត្រគៀបហើយម៉ែត្រគៀបជាទូទៅគឺវាអាចវាស់ចរន្តបានដល់ទៅ600ទៅ1000អាំពែនោះវាធំហើយងាយមែនតើគឺអត់ចាំបាច់ផ្ដាច់ចរន្តអគ្គិសនីដើម្បីវាស់ទេគឺយើងគ្រាន់តែគៀបវាទៅលើខ្សែភ្លើងហើយនៅពេលដែលចរន្តអគ្គិសនីរត់កាត់ខ្សែភ្លើងហ្នឹងគឺវាឆ្លងកាត់តាម magnetic តាគៀបហ្នឹងធ្វើឲ្យម៉ែត្រគៀបហ្នឹងវាដឹងថាតើចរន្តប្រមាណរត់កាត់វាហើយនៅក្នុងរថយន្តទៀតសោតគឺគេប្រើវាដើម្បីវាស់ចរន្តធំដូចជាចរន្តប្រឆេះរបស់ motor ប្រឆេះអ្នកបច្ចេកទេសយើងហៅថា diameter គឺគេហៅ starter motor គឺ motor ប្រឆេះហ្នឹងតើប្រើចរន្តអគ្គិសនីប្រមាណពីអាគុយទៅគឺយកវាទៅវាស់ចរន្តអគ្គិសនីរបស់ឧបករណ៍សាកអាគុយឬ alternator គឺយកវាទៅវាស់ចរន្តចិញ្ចឹមដោយមានធ្វើវីដេអូសប្តាហ៍មុនអញ្ចឹងចង់ដឹងថាភ្លើងមកអត់អញ្ចឹងគេគ្រាន់តែយកវាទៅគៀបនៅប្រព័ន្ធខ្សែភ្លើងទៅគេដឹងហើយម៉ែត្រគៀបដែល admin កាន់ហ្នឹងគឺជាម៉ែត្រគៀប Digital ផលិតដោយក្រុមហ៊ុន Sanwa ប្រទេសជប៉ុនគឺជារបស់ល្អគុណភាពខ្ពស់នៅគ្នាហើយតម្លៃវាក៏ថ្លៃដែរនេះបានឃើញអញ្ចឹងបើយើងបដិមើលនៅលើម៉ែត្រគៀបមួយនេះគឺគេប្រាប់ស្ពេចនៅលើឧបករណ៍តែម្ដងគឺមានប៊ូតុងនៅខាងក្រោមនេះមានប៊ូតុងភ្លើងមានប៊ូតុង hold ហើយមានប្រាប់កុងតាក់កាច់ដូច Digital multimeter ដែរអ្នកគ្នាបានឃើញពេល admin កាច់មកហើយជាទូទៅគឺវាមិនមែនសម្រាប់ប្រើសម្រាប់តែវាស់ចរន្តទេគឺវា multi function អ្នកគ្នាបានឃើញគឺវាអាចវាស់ចរន្តឆ្លាស់ឬចរន្តជាប់ដែលជាទូទៅដូច admin បានណែនាំអញ្ចឹងគឺនៅលើរថយន្តគឺប្រើប្រាស់ចរន្តជាប់ហើយនឹង voltage ជាប់ DC អញ្ចឹងវាអាចវាស់បានអ្នកគ្នាបានឃើញនៅតាមរោងចក្រថាមពលអគ្គិសនីតាមការសាងសង់សំណង់គេប្រើចរន្តឆ្លាស់អ្នកគ្នាក៏យកវាទៅវាស់បានដែរអាចវាស់ voltage បានគឺជាប់នឹងឆ្លាស់ដូចគ្នាហើយនឹងវាស់ resistance អីបានដែរដូចជា multimeter ដែរអ្នកគ្នាបានឃើញជាទូទៅគឺវាមកជាមួយនេះគឺជាមួយ testing prop ដូចគ្នាដូចនឹង multimeter ដែរអ្នកគ្នាអាចដោតវាតែវាមានមុខងារអត់ទៅច្រើនដូច multimeter ទេដែលអាចវាស់ capacitor អាចវាស់ frequency អាចវាស់ duty cycle អីអត់ទេគឺអានេះវាគ្រាន់តែអាចវាស់ ohm វាស់ volt ហើយនឹងជាពិសេសគឺវាស់ចរន្តដោយប្រើតាគៀបវាហ្នឹងចឹងវាខុសគ្នាអញ្ចឹងហើយតម្លៃវាមានតម្លៃថ្លៃបើសិនជាអ្នកធ្វើទិញ brand name ដូចមួយនេះ
អូខេអ្នកទាំងគ្នាបើសិនជាអ្នកគ្នានៅចាំគឺសប្តាហ៍មុន admin ណែនាំអ្នកគ្នាអំពីរបៀបវាស់ចរន្តចិញ្ចឹមរថយន្តមួយហ្នឹងជាឧទាហរណ៍គឺមានការឆ្លងចរន្តហើយវាបើកភ្លើងចោលអំពូលមួយនៅខាងក្រោយបើកចោលនៅខាងក្រោយដោយអ្នកគ្នាបានឃើញសប្តាហ៍មុនអញ្ចឹងឥឡូវដើម្បីធ្វើតេស្តវាគឺសប្តាហ៍មុន admin ណែនាំអ្នកគ្នាត្រូវដោះ admin បានដោះក្បាលអង្គុយពោដោហើយភ្ជាប់ ampere meter ដោយប្រើ multimeter ភ្ជាប់ទៅវាបង្ហាញ2 ampere អូខេអញ្ចឹងម្ដងទៀតគឺ admin ណែនាំអ្នកគ្នាម្ដងរួចហើយថាការដោះក្បាលអង្គុយវាអាចមានបញ្ហាគឺបាត់ memory នៅក្នុង ECU ដែលសារនៅក្នុង ECU វាមាន keep alive memory ឬគេហៅថាកាមអញ្ចឹងការងារដោះក្បាលអង្គុយมันមានសុវត្ថិភាពទេសម្រាប់រថយន្តទំនើបដូចនេះហើយម៉ែត្រគៀបមួយនេះគឺដើរតួនាទីសំខាន់ក្នុងការងារមួយហ្នឹងម៉ែត្រគៀបដូចនេះគឺអត់ចាំបាច់ផ្ដាច់ទេគឺadmin កាច់មើកអ្នកគ្នាបានឃើញគឺកាច់មើកកន្លែងចរន្តជាប់គឺនិមិត្តសញ្ញាមួយនេះអ្នកគ្នាបានឃើញគឺកាច់មើកហើយ admin គ្រាន់តែគៀបប៉ូលបោកឬក៏ប៉ូលដកតែម្ដងគឺបើសិនជាមានការឆ្លងចរន្តឬក៏មានចរន្តចិញ្ចឹមវាមានការរត់ចរន្តវាមានការរត់ពីប៉ូលបោកទៅគ្រឿងទទួលហើយឆ្លងកាត់តាម phase មកប៉ូលដកវិញអញ្ចឹងយើងគ្រាន់តែយកម៉ែត្រគៀបនេះទៅគៀបនៅលើផ្លូវចរន្តរត់ហ្នឹងយើងវានឹងបង្ហាញអ្នកគ្នាបានឃើញឥឡូវចរន្តវាកំពុងតែប្រើប្រាស់2 ampere ហើយដូចអ្នកគ្នាបានឃើញអញ្ចឹងនៅពេលដែលគ្នាមានម៉ែត្រគៀបអញ្ចឹងកិច្ចការងារមួយហ្នឹងគឺអត់ចាំបាច់ដោះក្បាលអង្គុយដូច admin បានធ្វើវីដេអូណែនាំទេគឺយើងគ្រាន់តែគៀបវានៅខ្សែប៉ូលរបស់អង្គុយប៉ូលបោកក៏បានប៉ូលដកក៏បានដែរគឺគៀបទៅវានឹងឃើញចរន្តប្រើប្រាស់នៅលើរថយន្តហ្នឹងហើយយើងអាចធ្វើការងារជួសជុលដូចដែល admin ណែនាំអញ្ចឹងទៅហើយការងារបន្ទាប់ទៀតគឺ admin នឹងប្រើប្រាស់ម៉ែត្រគៀបហ្នឹងទៅវាស់ចរន្តអគ្គិសនីពេលប្រឆេះរថយន្តហើយតើចង់ដឹងថាអង្គុយផ្ដល់ចរន្តអគ្គិសនីប៉ុន្មានទៅម៉ូទ័រប្រឆេះពេលដែលប្រឆេះនឹងចុងក្រោយគឺ admin នឹងប្រើប្រាស់ម៉ែត្រគៀបហ្នឹងទៅវាស់ចរន្តអគ្គិសនីនៅពេលដែលម៉ាស៊ីនឆេះហើយតើ alternator វាអាចបង្កើតចរន្តអគ្គិសនីប្រមាណទៅគ្រឿងទទួលទាំងអស់នៅលើរថយន្តមួយដោយប្រើម៉ែត្រគៀបហើយកិច្ចការងារមួយនេះអ្នកគ្នាអាចប្រើ multimeter ទៅធ្វើការងារបានទេដោយសារត្រូវតែប្រើឧបករណ៍ដែលអាចវាស់ចរន្តអគ្គិសនីបានធំអាគុយរថយន្តគឺខុសពីអាគុយធម្មតាដោយសារអាគុយរថយន្តគឺគេហៅថា starter battery គឺជាអាគុយដែលអាចបង្កើតចរន្តអគ្គិសនីបានធំមែនទែនគេហៅ boost current អញ្ចឹងអាគុយធម្មតាគឺវាអត់អាចបង្កើតចរន្តអគ្គិសនីបានអាគុយរថយន្តទេគឺជាទូទៅដោយសារ starter motor ស៊ីចរន្តអគ្គិសនីធំរហូតពី60 ampere រហូតដល់100 ampere ជាងឬក៏ធំជាងហ្នឹងវាអាស្រ័យទៅលើទំហំរបស់ម៉ាស៊ីនហើយម៉ាស៊ីនជាច្រើនដូចគ្នាបានឃើញគឺវាមានស៊ីឡាំង4ស៊ីឡាំង6ស៊ីឡាំង8ហើយឡានសាំងឡានម៉ាស៊ុតអញ្ចឹងការប្រឆេះរថយន្តជាពិសេសប្រឆេះព្រលឹមឡើងគឺវាស៊ីថាមពលធំមែនទែនរថយន្តមួយនេះគឺជារថយន្ត Toyota Corolla ស៊ីឡាំង4ហើយម៉ាស៊ីនទូចគឺ 2.0 អញ្ចឹងចរន្តអគ្គិសនីក៏វាស៊ីមិនធំដែរហើយការប្រឆេះក៏អត់លំបាកដូចឡានម៉ាស៊ុតដែរអញ្ចឹងដូច admin បានណែនាំអញ្ចឹងគឺដើម្បីវាស់ចរន្តអគ្គិសនីគឺយើងអាចគៀបម៉ែត្រគៀបមួយនេះទៅនឹងប៉ូលបោករបស់អាគុយគឺពេលដែលយើងគៀបនេះបានឃើញ admin គៀបអូខេគៀបរួចរាល់អញ្ចឹងយើងឃើញចរន្តអគ្គិសនីវាអត់ទាន់ឡើងទេអញ្ចឹងនៅពេលដែលអ្នកបច្ចេកទេសយើងប្រឆេះចរន្តអគ្គិសនីវានឹងចាំមួយផ្លែតនឹងតែម្ដងនៅពេលដែលឆេះដៀងអញ្ចឹងទៅចរន្តវានឹងឡើងដល់កម្រិតមួយហើយវានឹងធ្លាក់ចុះមកវិញនៅពេលដែលmotor បានបញ្ឆេះរថយន្តរួចរាល់បានន័យថាវាឡើងត្រូវការចរន្តណាគៀបម៉ែត្រគៀបទៅនឹងប៉ូលបោករបស់អាគុយដូចនេះហើយយើងពិនិត្យមើលទៅលើម៉ែត្រគៀបគឺវាមានចរន្តប្រមាណអញ្ចឹងអ្នកនរគ្នាពេលដែលចរន្តកើនឡើងគឺវាកើនឡើងលឿនមែនទែនដោយសារប្រឆេះមួយផ្លែតវាឆេះហើយសូមធ្វើការពិនិត្យមើលនៅលើ display របស់ម៉ែត្រគៀបហ្នឹងគឺវាមានអត់មានចរន្តទេចរន្តទូចមែនទែនដោយសារវាអត់ទាន់ប្រើប្រាស់អញ្ចឹងអ្នកបច្ចេកទេសយើងនឹងប្រឆេះឥឡូវហើយចរន្តហ្នឹងវានឹងកើនឡើងអ្នកគ្នាសូមពិនិត្យមើលអូខេអាចបញ្ឆេះរថយន្តបានអូខេអូខេបលត់វិញដូចដែលខ្ញុំបានឃើញអញ្ចឹងចរន្តវាកើនមិញបើយើងបានពិនិត្យមើលគឺវាកើនដល់ទៅឈិត50 ampere ដោយសារដូច admin បាននិយាយអញ្ចឹងឡានហ្នឹងវាមិន admin បច្ចេក3 4ដងហើយអញ្ចឹងវាងាយស្រួលអញ្ចឹងចរន្តអគ្គិសនីស៊ីទូចគឺត្រឹមតែ50 ampere ទេអាចប្រឆេះអាគុយបានហើយអញ្ចឹងការងារដូចនេះគឺយើងអាចធ្វើតេស្តអាគុយបាននៅពេលដែលចង់ដឹងថាអាគុយហ្នឹងវាអាចបង្កើតចរន្តអគ្គិសនីបានប្រមាណ ampere ហើយវានៅសុខភាពប្រមាណយើងមើលតាមនឹងដែរអញ្ចឹងម្ដងទៀតអ្នកនរគ្នាដោយសារឧបករណ៍មួយនេះវាមានប៊ូតុង hold អ្នកគ្នាបានឃើញគឺប៊ូតុងមួយនេះគឺប៊ូតុង hold ពេលដែល admin ចុចទៅវាអាច scope បានណាអញ្ចឹង admin នឹងឲ្យអ្នកបច្ចេកទេសយើងប្រឆេះម្ដងទៀតហើយនឹងចុច scope ចង់ដឹងថាចរន្តហ្នឹងវាស៊ីប្រមាណដើម្បីឲ្យយើងងាយស្រួលមើលទាំងអស់គ្នាអ
អញ្ចឹងអ្នកគ្នាបានពិនិត្យមើលដោយ admin បានណែនាំអញ្ចឹងតោះអញ្ចឹងរៀបចំនឹងបច្ឆេះម្ដងទៀតហើយ admin នឹងចុច scope ព្រោះឯការបច្ឆេះហ្នឹងវាត្រូវការរយៈពេលលឿនមែនតើបើមិនចុចអត់ទាន់វាអាច scope ទាន់ទេអញ្ចឹងអូខេសូមបច្ឆេះរថយន្តម្ដងទៀតអូខេម្ដងទៀតអត់ទាន់ម្ដងទៀតបលុតដោយសារ admin ចុចអត់ទាន់មិញអញ្ចឹងសូមម្ដងទៀតដើម្បីពេលដែលចរន្តហ្នឹងវាចាំដល់កន្លែង peak បានន័យថាដល់កន្លែង maximum អញ្ចឹង admin ចុចមិញចុចអត់ទាន់ណាអូខេសូមបច្ឆេះម្ដងទៀតអ្នកគ្នាមិញគឺ admin ចុចទាន់ហើយសូមបលុតម៉ាស៊ីនអូខេដើម្បីងាយស្រួលគឺ admin ដោះមកមើលឲ្យមកមើលអូខេអ្នកទាំងអស់គ្នាគឺពេល admin ដោះមកវិញហើយ admin មិនចុច scope ចុច hold អញ្ចឹងវានៅរក្សាទិន្នន័យឲ្យបានបង្ហាញគឺនៅពេលដែលអ្នកបច្ចេកទេសយើងបច្ឆេះវាមិញគឺចរន្តអគ្គិសនីស៊ីធំមែនតើដើម្បីទៅបច្ឆេះ motor បញ្ឆេះហ្នឹងគឺឧបករណ៍ microgrip ហ្នឹងវាបង្ហាញគឺ 54.88 អំពែគឺធំមែនតើអ្នកគ្នាបានឃើញគឺជាការងារដែល multimeter មិនអាចធ្វើបានទេដោយសារ multimeter វាវាស់ចរន្តបានធំដែរប៉ុន្តែត្រឹមតែ15អំពែទៅ20អំពែ model ខ្លះបានដល់30អំពែអញ្ចឹងវាអាច carry ចរន្តធំដូចនេះទេអញ្ចឹងត្រូវតែប្រើ microgrip ដែលអាចវាស់ចរន្តបានធំហើយដូចអ្នកគ្នាបានឃើញនៅលើ microgrip នេះគេដាក់ថា spec វាវាស់បានដល់ទៅចរន្តឆ្លាស់និងចរន្តជាប់ដល់ទៅ600អំពែមានពណ៌បោកនៅខាងនេះហើយនៅខាងក្រៅនេះពណ៌ដកអ្នកគ្នាបានឃើញអញ្ចឹងការងារចុងក្រោយគឺ admin នឹងប្រើប្រាស់ microgrip មួយនេះទៅវាស់ចរន្តអគ្គិសនីដែលចេញពី alternator ដែលជាឧបករណ៍បង្កើតចរន្តអគ្គិសនីហើយនឹងសាក់ចរន្តអគ្គិសនីទៅឲ្យអាគុយហើយកលេចមើលខាងនេះម្ដងគឺយើងមាន alternator ដែលវាដើរតួនាទីសំខាន់មែនទែនក្នុងការបង្កើតចរន្តអគ្គិសនីហើយ admin ធ្លាប់បញ្យល់អ្នកនរគ្នាហើយថាវាជាបេះដូងរបស់គ្រឿងអេឡិចត្រូនិកអញ្ចឹងពេលដែលឡានបច្ឆេះឡានឆេះឡើងហើយឡាននឹងឈប់ប្រើប្រាស់ចរន្តអគ្គិសនីពីអាគុយទៀតហើយប៉ូលីនឹងបវល alternator វានឹងវិលហើយវានឹងបង្កើតចរន្តអគ្គិសនីនៅក្នុងហ្នឹងហើយនៅលើ alternator បើសិនជាអ្នកគ្នាពិនិត្យមើលវាមានខ្សែគេហៅ B+ ហើយគឺជាខ្សែប៉ូលរបស់អាគុយគឺវាបង្កើតចរន្តអគ្គិសនីធំទៅសាអាគុយអ្នកគ្នាបានឃើញទៅសាអាគុយហើយទៅគ្រប់គ្រងទៅផ្ដល់ឲ្យគ្រឿងអគ្គិសនីទាំងអស់នៅលើរថយន្តនេះទេគឺ admin ប្រើ microgrip digital មួយនេះទៅគៀបជាមួយនឹងប៉ូលមេអញ្ចឹងដើម្បីវាស់វាគឺ admin គ្រាន់តែគៀបនៅលើប៉ូលមួយហ្នឹងដូចបង្ហាញចេះរថយន្តអត់ទាន់បច្ឆេះទេគឺចរន្តវានៅ0អំពែវាអត់ទាន់បានប្រើប្រាស់ទេអញ្ចឹងនៅពេលដែលយើងបច្ឆេះឡើងអាគុយចាប់ផ្ដើមធ្វើការហើយពវល starter motor ហើយពេលដែលម៉ាស៊ីនឆេះម៉ាស៊ីននឹងពវល alternator ហើយ alternator នឹងបង្កើតចរន្តអគ្គិសនីភ្លាមៗហ្នឹងផ្គត់ផ្គង់ទៅឲ្យប្រព័ន្ធបច្ឆេះដូចជាប្រព័ន្ធ ignition ប្រព័ន្ធអីផ្សេងៗឡាក់នឹងឡាក់អញ្ចឹងអ្នកបច្ចេកទេសយើងនឹងបច្ឆេះហើយអ្នកនឹងបានឃើញចរន្តអគ្គិសនីវានឹងចាំឡើងវានឹងកើនឡើងអូខេបច្ឆេះឡានម្ដងទៀតអូខេអ្នកនរគ្នានឹងបានឃើញពេលដែលឡានបច្ឆេះឡើងគឺចរន្តអគ្គិសនីវាកើនឡើងដល់ទៅ30អំពែជាងអ្នកបានឃើញ20អំពែជាងបានន័យថាវាកំពុងតែប្រើប្រាស់ភ្លើងជាច្រើនដែលបំរើឲ្យការបច្ឆេះឡានហ្នឹងគឺមានដូចជាប្រព័ន្ធបច្ឆេះប្រព័ន្ធបាញ់ឥន្ធនៈប្រព័ន្ធអីផ្សេងៗអញ្ចឹងយើងក៏ចាប់ផ្ដើមបើកគ្រឿងទទួលវាឧទាហរណ៍ជាក់ស្ដែងគឺ admin នឹងបើកភ្លើងបំភ្លឺបើកអ្វីផ្សេងៗហើយអ្នកនឹងឃើញចរន្តអគ្គិសនីហ្នឹងនឹងបន្តកើនឡើងអញ្ចឹងសូមបើកភ្លើងបំភ្លឺអូខេវាកើនឡើងអ្នកបានឃើញបើកហ្វាអូខេវាកាន់តែកើនឡើងហើយបើកម៉ាស៊ីនត្រជាក់បើកកង្ហារម៉ាស៊ីនត្រជាក់អូខេវាកាន់តែកើនឡើងច្រើនហើយបើកផ្លិតទឹកអូខេកើនឡើងដល់ទៅ60អំពែជាងអ្នកបានឃើញគឺច្រើនមែនតើបិទវិញចុះបិទភ្លើងបំភ្លឺបិទភ្លើងបំភ្លឺបិទផ្លិតទឹកបិទភ្លើងបំភ្លឺបិទហ្វាអូខេបិទម៉ាស៊ីនត្រជាក់វាធ្លាក់ចុះអ្នកបានឃើញបិទម៉ាស៊ីនតែម្ដងបិទម៉ាស៊ីនអូខេធ្លាក់ចុះអស់អ្នកបានឃើញគឺមុខងារវាដូចនេះគឺ microgrip វាស់ចរន្តអគ្គិសនីវាអាចធ្វើការងារបានប៉ុណ្ណឹងហើយអរគុណច្រើនមែនទែនសម្រាប់ការមើលវីដេអូបង្រៀនជួសជុលរថយន្តដោយខ្លួនឯងវគ្គនេះ
នឹងជួបគ្នានៅវគ្គក្រោយទៀត admin នឹងផលិតវីដេអូបន្តបន្ទាប់ជាច្រើនទៀតអំពីបច្ចេកទេសក្នុងការប្រើប្រាស់ឧបករណ៍ផ្សេងៗក្នុងការវិភាគរោគសញ្ញាក្នុងការរៀនជួសជុលរថយន្តដោយខ្លួនឯងចូលចិត្តវីដេអូមួយហ្នឹងកុំភ្លេចឲ្យមេដៃ admin ផងឬក៏ subscribe YouTube channel របស់ពួកយើងនៅ link វីដេអូមួយហ្នឹងជួបគ្នានៅវីដេអូក្រោយទៀត